សូមពុកម៉ែបងប្អូនចុចពី Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅហោរាសាស្ត្រព្រមទាំងការទស្សន៍ទាយជាមួយខ្ញុំបាទទាំងអស់គ្នាជារៀងរាល់ថ្ងៃខ្ញុំបាទសូមធ្វើការគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានស្ដាប់រាល់ការទស្សន៍ទាយតកតូនទៅនឹងឆ្នាំមួយចំនួននៅតាមបណ្ដាសង្គម YouTube និងតាម Facebook ក្ដីទាំងអស់គ្នាជាទីគោរពនៅក្នុងថ្ងៃនេះយើងជួបគ្នាសារជាថ្មីម្ដងទៀតនៅក្នុងការទស្សន៍ទាយដែលតកតងទៅនឹងឆ្នាំមួយចំនួនដែលជាឆ្នាំឆុងនៅក្នុងឆ្នាំ2019ដូច្នេះលោកអ្នកត្រូវនឹងមានគ្រូធំដូច្នេះត្រូវមេត្តាការប្រុងប្រយ័ត្ននិងមានធ្វើអ្វីមួយខ្លះដើម្បីជៀសវាងនៅគ្រោះទាំងឡាយនោះឆ្នាំទាំងនោះរួមមានឆ្នាំលោកអ្នកដែលកើតនៅក្នុងឆ្នាំម្សាញ់ឆ្នាំខាលឆ្នាំកុលនិងឆ្នាំវកត្រូវតែប្រយ័ត្នខ្ពស់ដោយពុំដូច្នេះទេនៅឆ្នាំ2019ខាងមុខនេះលោកអ្នកនឹងមានគ្រោះធំមកដល់ដូច្នេះសូមមេត្តាការប្រុងប្រយ័ត្នប្រយែងទាំងអស់គ្នាឥឡូវនេះកុំឲ្យខាតពេលវេលាយូរយើងសូមបន្តការតាមដានស្ដាប់ជាមួយយើងខ្ញុំហើយសូមខមមិនលេខសំណាងខាងក្រោមវីដេអូដើម្បីជៀសផុតអំពីគ្រោះទាំងឡាយណាដែលកើតឡើងមានជូនចំពោះលោកអ្នកនៅក្នុងឆ្នាំថ្មី2019នេះរួចធ្វើការ share វីដេអូចេញទាំងអស់គ្នាអូខេឥឡូវយើងសូមតាមដានស្ដាប់ជាមួយយើងខ្ញុំនៅក្នុងឆ្នាំថ្មី2019គឺឆ្នាំកុលទេណាឆ្នាំ2019គឺចូលមកដល់ឆ្នាំកុលកំពុងតែខិតបានឈិតចូលមកដល់ជាបណ្ដាបណ្ដាហើយដែលនឹងនាំមនុស្សធាតទឹកនិងធាតដីមកជាមួយគ្នាក្នុងនោះក៏មានចំហាយអាក្រក់ចំពោះលោកនេះដែលកើតនៅក្នុងឆ្នាំម្សាញ់ឆ្នាំខាលឆ្នាំកុលនិងឆ្នាំវកផងដែរជាពិសេសគឺជាមនុស្សដែលកើតនៅក្នុងឆ្នាំម្សាញ់គឺឆុងខ្លាំងជាងឆ្នាំផ្សេងផ្សេងទាំងអស់នេះបាទប្រិមិត្តពុកអង្គបូនចំពោះលោកអ្នកដែលកើតនៅក្នុងឆ្នាំម្សាញ់ឆ្នាំម្សាញ់សម្រាប់លោកអ្នកដែលកើតនៅក្នុងឆ្នាំម្សាញ់ក្នុងឆ្នាំ2019នេះរាសីរបស់លោកអ្នកអាចនឹងឆុងខ្លាំងហើយបើអាចហេងខ្លាំងដូចគ្នាមានន័យថាបើឆុងល្អគឺជួបតែសេចក្តីសុខចម្រើនរកស៊ីបានផលចំណេញប៉ុន្តែបើឆុងអាក្រក់វិញនឹងជួបប្រទះគ្រោះធំកើតឡើងប្រសិនបើរាសីលោកអ្នកឆ្នាំម្សាញ់ត្រូវនឹងធាតទឹកក្នុងឆ្នាំ2019នេះនឹងអ្នកនឹងនឹករកប្រាក់បានច្រើនរាល់ការងារអ្វីៗទទួលបានជោគជ័យផងដែរប៉ុន្តែបើរាសីឆុងជាមួយធាតទឹកវិញនោះលោកអ្នកនឹងជួបនៅបញ្ហាធំអាក្រក់ដែលអាចនឹងមានការកើតឡើងលើខ្លួនឯងឬសញ្ញាតក្នុងក្រុមគ្រួសារដែលមានជាមនុស្សចាស់ចាស់ម្យ៉ាងវិញទៀតក្នុងឆ្នាំ2019នេះលោកអ្នកពុំគួររៀបចំពិធីអាពាហ៍ពិពាហ៍ឡើយព្រោះឆ្នាំកុលនេះមិនអោយអំណោយផលសម្រាប់លោកអ្នកឡើយប៉ុន្តែប្រសិនបើលោកអ្នកចង់កាត់ឆុងរបស់ខ្លួនលោកអ្នកគួរតែបន្តោងរូបសឹងឬរូបខ្លាដែលធ្វើអំពីស្ពាន់ឬផ្លាទីនឬឈើទៅឲ្យមនុស្សដែលកើតនៅក្នុងឆ្នាំខាលរួចសុំបន្តោងនោះត្រឡប់មកវិញនៅចន្លោះម៉ោង3នាទី00រសៀលទៅម៉ោង5ទៀបភ្លឺដើម្បីកាត់គ្រោះចង្រៃចេញកុំឲ្យមកបៀតបៀនទាំងអស់គ្នាហើយសូមពុកម៉ែបងប្អូនសូមខមមិនលេខសំណាងគឺលេខ168ដើម្បីសុំសេចក្តីសុខសុំសំណាងល្អបណ្ដេញភាពស ôi ហាលៀបជោគផ្ទះជួបតែសំណាងល្អទ្រព្យធនយោស័ក្តិនរកស៊ីមបានជោគជ័យសំណាងល្អទាំងអស់គ្នាបាទបន្តមកទៀតចូលមកដល់ព្រះមិត្តពុកម៉ែបងប្អូននៃកើតនៅក្នុងឆ្នាំវក
ចំពោះលោកអ្នកដែលកើតនៅក្នុងឆ្នាំវកគឺតំណាងឲ្យសត្វស្វានំលៀបនំជ័យស្រីសុស្ដីជ័យមង្គលសំណាងល្អលោកអ្នកជួបតែសំណាងល្អទ្រព្យធនយសានរកស៊ីមានបានជោគជ័យសំណាងល្អទាំងអស់គ្នាបាទមនុស្សដែលកើតនៅក្នុងឆ្នាំវកគឺនៅក្នុងឆ្នាំ2019នេះលោកអ្នកនឹងមានមនុស្សឲ្យទោសច្រើនហើយទោះបីជាអ្នកពុំបានសាងកំហុសអ្វីក៏ដោយក៏គេនៅតែចោទយើងអាក្រក់សូម្បីតែកន្លែងការងារនិងដៃគូស្នេហារបស់លោកអ្នកក៏អាចជល់ច្រឡំលើអ្នកផងដែរប៉ុន្តែបើសិនថាលោកអ្នកចង់កាត់ឆុងរបស់ខ្លួនលោកអ្នកគួរយកតែបន្តោងរូបសឹងរូបខ្លាដែលធ្វើអំពីស្ពាន់ឬផ្លាទីនឬឈើទុកទៅឲ្យមនុស្សដែលកើតនៅក្នុងឆ្នាំខាលរួចហើយសូមបន្តោងនោះត្រឡប់មកវិញនៅចន្លោះម៉ោង 3:00 នាទីរហូតដល់ម៉ោង 5:00 ទៀបភ្លឺទើបជិះផុតអំពីគ្រោះចង្រៃទាំងពួងទៅរួចកុំឲ្យបៀតបៀនហើយបើមានសត្រូវមកពីមុខសូមឲ្យរំលងមកពីក្រោយខ្នងសូមឲ្យវិនាសបើមានអ្នកណាប៉ងអក្រក់លើរូបអ្នកសូមមកធ្លាក់ទៅលើរូបគេការប៉ងប្រាថ្នាទុយធំក្តីតែមិនសម្រេចចាប់ចុងចាប់ដើមដោយគប់អំណងប៉ងប្រាថ្នាទាំងអស់គ្នាបាទប្រិមត្តពងអំពូនទស្សនិកជនឥឡូវនេះយើងជួបមកដល់លោកអ្នកដែលកើតនៅក្នុងឆ្នាំខាលឆ្នាំខាតំណាងឲ្យសត្វខ្លានំលៀបនំជ័យសិរីសួស្តីជ័យមង្គលសំណាងល្អនៅក្នុងឆ្នាំ2019មនុស្សដែលកើតនៅក្នុងឆ្នាំខាលនៅថិតនៅក្នុងឆ្នាំ2019គឺចូលឆ្នាំដល់ឆ្នាំកុលណាឆ្នាំកុលលោកអ្នកនឹងមានមនុស្សចូលមកបំបាយបំបាក់បង្កគ្រោះភ័យឲ្យអ្នកហើយបើនៅកន្លែងការងារវិញលោកអ្នកអាចនឹងមានគេដណ្ដើមមុខតំណែងការងាររបស់លោកអ្នកចំណែកឯគូស្រករវិញនឹងមានអ្នកចូលមកជ្រៀតជ្រែកស្នេហារបស់លោកអ្នកប៉ុន្តែប្រសិនបើលោកអ្នកចង់កាត់ឆុងរបស់ខ្លួនចេញលោកអ្នកគួរតែយកបន្តោងរូបសឹងឬរូបខ្លាដែលធ្វើអំពីស្ពាន់ឬផ្លាទីនឬឈើទៅឲ្យមនុស្សដែលកើតនៅក្នុងឆ្នាំខាលដូចគ្នារួចហើយសូមបន្តោងនោះត្រឡប់មកវិញនៅចន្លោះម៉ោង 3:00 ទៅមកប្រាប់ទៀតភ្លឺដើម្បីកាត់គ្រោះចង្រៃភាពសូរចេញឲ្យអស់កុំឲ្យបៀតបៀននិយាយជូនចំពោះអស់លោកអ្នកប៉ុន្តែបើមានសត្រូវមកពីមុខនឹងសូមឲ្យរំលងមកពីក្រោយខ្នងសូមឲ្យវិនាសបើមានអ្នកណាប៉ងអាក្រក់លើរូបអ្នកសូមឲ្យធ្លាក់ទៅលើរូបគេវិញចុះការប៉ងប្រាថ្នាទុយធំក្តីតែងតែមានសេចក្តីសុខចម្រើនកើនអាយុយឺនយូរសូកស៊ីមានបានជោគជ័យសំណាងល្អទាំងអស់គ្នានៅក្នុងឆ្នាំថ្មី2019បាទប្រិមិត្តពងអង្គទស្សនិកជនឥឡូវនេះយើងចូលមកដល់លោកអ្នកដែលកើតនៅក្នុងឆ្នាំកុលឆ្នាំកុលតំណាងឲ្យសត្វជ្រូកនំលៀបនំជ័យស្រីសុស្ដីជ័យមង្គលសំណាងល្អលោកអ្នកប្រកបកិច្ចការងារអ្វីមួយមានភាពជោគជ័យរលូនរាល់ការងារពុំមានឧបសគ្គអ្វីឡើយចំពោះលោកអ្នកដែលកើតនៅក្នុងឆ្នាំកុលមនុស្សដែលកើតនៅក្នុងឆ្នាំកុលកើតនៅក្នុងឆ្នាំ2019ទីណាដែលបានចូលមកដល់នេះលោកអ្នកនឹងគឺជាមនុស្សមួយដែលបង្កនៅរឿងរ៉ាវក្តៅក្រហាយមកឲ្យអ្នកមានន័យថាក្នុងឆ្នាំ2019នេះរាល់បញ្ហាដែលកើតឡើងគឺបង្កមកពីអ្នកដតីទាំងអស់លោកអ្នកត្រូវប្រុងប្រយ័ត្នចំពោះមនុស្សដែលនៅក្បែរខ្លួនមួយចំនួនដូច្នេះក៏ដូចជាមិត្តរួមការងារជាមួយអ្នកក្តីក៏អាចដណ្ដើមនៃមុខរបររបស់លោកអ្នកក៏ជាចំងនៃបញ្ហារបស់លោកអ្នកផងប៉ុន្តែប្រសិនបើលោកអ្នកចង់កាត់ឆុងនេះចេញពីខ្លួនលោកអ្នកគួរតែប្រើបន្តោងរូបសឹងឬរូបខ្លាដែលធ្វើអំពីស្ពាន់ឬផ្លាទីនឬឈើទៅឲ្យមនុស្សឆ្នាំខាល
រួចហើយក៏សូមបន្តនោះត្រឡប់មកវិញនៅចន្លោះម៉ោង 3:00 នាទីនិងម៉ោង 5:00 ទៀបភ្លឺដើម្បីកាត់គ្រោះចង្រៃកុំឲ្យមកបៀតបៀនយាយីជូនចំពោះអស់លោកអ្នកបើមានសត្រូវមកពីមុខសូមឲ្យរំលងមកពីក្រោយខ្នងសូមឲ្យវិនាសបើមានអ្នកណាប៉ងអកលមកលើរូបអ្នកសូមឲ្យធ្លាក់ទៅលើរូបគេវិញចុះការប៉ងប្រាថ្នាទុយធំក្តីតែបានសម្រាប់ចាប់ចុងចាប់ដើមដោយគប់អំណងនៅក្នុងឆ្នាំថ្មី2019ដូច្នេះហើយលោកអ្នកត្រូវតែធ្វើការបួងសួងសូមសេចក្តីសុខសូមសំណាងល្អជោគជ័យទាំងអស់គ្នាដើម្បីទទួលបានលាភជ័យនិងសំណាងល្អដើម្បីបណ្ដេញភាពស៊យហើយលាភជោគផ្ទះទាំងអស់គ្នាបាទប្រិមិត្តពងអង្គបងទស្សនិកជនដែលបានតាមដានស្ដាប់រាល់ការទូទាជាមួយខ្ញុំបាទទាំងអស់គ្នានៅក្នុងឆ្នាំថ្មីរួមមានឆ្នាំទាំង4នេះគឺឆុងតែម្ដងគឺនៅក្នុងឱកាសឆ្នាំ2019បានជួបមកដល់ដូច្នេះហើយសូមពងអង្គបងទាំងអស់គ្នាសូមធ្វើការបួងសួងក៏ដូចជាការទូទារបស់ខ្ញុំបាទសូមធ្វើការអនុវត្តតាមទាំងអស់នេះដើម្បីជៀសវាងនៅគ្រោះទាំងឡាយណាដែលកើតឡើងមានជូនចំពោះអស់លោកអ្នកនៅក្នុងឆ្នាំថ្មី2019ដូច្នេះហើយបើលោកអ្នកជឿឬក៏មិនជឿក្តីក៏មានការប្រុងប្រយ័ត្នខ្លួនឯងផងដែរដើម្បីជៀសវាងនៅគ្រោះទាំងឡាយណាដែលកើតឡើងមានដូច្នេះគ្រោះថ្នាក់យើងមិនអាចមើលឃើញមុនបានទេដូច្នេះហើយយើងត្រូវតែមានការបង្ការជាមុនទើបដើម្បីជៀសផុតអំពីគ្រោះទាំងឡាយណាដែលកើតឡើងមានឬបំរុងនឹងកើតមានអញ្ចឹងយើងត្រូវធ្វើអ្វីមួយដែលល្អឬត្រៀមលក្ខណៈបានរៀបរយដើម្បីជៀសវាងរាល់គ្រោះទាំងឡាយដែលកើតមានអញ្ចឹងសូមជូនពរទីណាប្រិមិត្តបងប្អូនសូមសំណាងល្អទាំងអស់គ្នាក្នុងឆ្នាំថ្មីអ្វីដែលថ្មីទទួលបានជោគជ័យថ្មីថ្មីទាំងអស់គ្នាអញ្ចឹងខ្ញុំសូមបញ្ចប់ការទស្សន៍ទាយត្រឹមតែប៉ុណ្ណេះចុះសូមពងបងប្អូនបន្តការតាមដានស្ដាប់ជាមួយយើងខ្ញុំបន្តទៅមុខទៀតជារៀងរាល់ថ្ងៃខ្ញុំបាទសូមអរគុណសូមគោរពលា